សួស្តីអ្នកទាំងអស់គ្នាលើយើងមើលចំណោតយើងសម្រាប់ធ្នាក់ទី6អញ្ចឹងចំណោតធ្នាក់ទី6របស់យើងគេថាចាត់កោនកាយមួយមានទម្ង7ដេស៊ីម៉ែត្រ5សង់ទីម៉ែត្រ8មីលីម៉ែត្រនិងបណ្ដោយ1.2ម៉ែត្រករណីប្រវែងជួញចាត់កោនកាយនោះគិតជាម៉ែត្រអញ្ចឹងយើងមើលដបងយើងត្រូវប្រវាយគណននេះសិនមកគឺទម្ងនេះយើងប្រវាយសិនមកស្ដី30 ຂະໜາດເຈິງຄືດາບອງໃຫ້ຄິໂລແມັດໃຫ້ໂຕແມັດ d ກັງແມັດແມັດໃຫ້ເດຊິແມັດຊັງຕິແມັດໃຫ້ມິລິແມັດອັນຈັ່ງບໍ່ຍັງ7 7ເດຊິແມັດຈັ່ງដាក់0.2ໃນສາຍຍັງປວັດມາແມັດໄປດໍ5ຊັງຕິແມັດໃນກາຍນີ້ຈັ່ງເຄີຍນະ ប្រហែល moment មកឃើញ0.0ប៉ុណ្ណឹងពេលដល់8មីលីម៉ែត្រនៅកន្លែងនេះអញ្ចឹងដាក់0 0 0. អញ្ចឹងពេលយើងបូកចូលគ្នាទៅកន្លែងនេះយើងអាចទៅជាគឺឃើញមែន0.758មែត្រអញ្ចឹងយើងឃើញបែបហ្នឹងហើយបន្ទាប់មកយើងដឹងតែតឹងហ្នឹងអញ្ចឹងយើងបូកជំវិញមកពួកឯងជំវិញអញ្ចឹង p ếng p ếng នឹងតំណាងឲ្យប៉ារីមាត្រឬក៏ប្រវែងជុំវិញអញ្ចឹង p ếng គឺស្មើ1.2បូកយើងអាចបូក1.2នេះតាម1.2មាន2ដងបូក1.2ទៀតបូកជាមួយនឹងតន្ទឹងវិញគឺ0.758បូកជាមួយនឹងដូចសារតន្ទឹងវិញមាន2ដែរអញ្ចឹងបូក0.758 អញ្ចឹងខ្ញុំបោខចូលគ្នាមកឃើញចំឡើយគឺឃើញ3.916ម៉ែត្រអញ្ចឹងគិតជាម៉ែត្រមកអញ្ចឹងមានន័យថាចាត់តកោនកាយរបស់យើងមានប្រវែងជុំវិញគឺ3.916ម៉ែត្រនេះជាចំឡើយរបស់យើង